ហេតុអ្វីគេចិញ្ចឹមជ្រូកចំណេញយើងចិញ្ចឹមគោມັນចំណេញទៅវិញបាទជម្រាបសួរបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍មកកានវីដេអូរបស់ខ្ញុំនៅថ្ងៃនេះបាទហើយថ្ងៃនេះគឺខ្ញុំនឹងចិញ្ចឹមវីដេអូមួយបាទទាក់ទងនឹងការចិញ្ចឹមគោដដែលទេបាទហើយក៏ដូចជាការនិយាយលេងបងប្អូនដែរបាទព្រោះខានចិញ្ចឹមវីដេអូដែរបាទអញ្ចឹងក៏ថ្ងៃនេះគឺឆ្លៀតពេលចិញ្ចឹមហើយក៏ ចាំនិយាយបងប្អូនបាទតេតតងទៅនឹងការចាំកោបាទឲ្យបងប្អូនមិនដែរខាងបងប្អូនបាទតើគងបងប្អូនមានស្មៅស៊ីគ្រប់គ្រាន់ដែរទេក្នុងរដូវប្រាំងនេះបាទឲ្យបងប្អូនបានត្រៀមចម្ងាយបង្កគ្រប់គ្រាន់ដែរទេបាទសម្រាប់រដូវវស្សាបាទឲ្យវីដេអូនេះគឺមានវិធានបទមួយបាទតេតតងទៅនឹងដូចខ្ញុំដាក់ខាងមុខអញ្ចឹងគឺតេតតងទៅនឹង អឺហើយអីគេចំជ្រុបចំណិញបាទបែរជាយើងអ្នកចំគោបាទតែងតែរូថាមិនចំណិញហើយតែងតែរូថាគោថោកគោថោកទៅវិញអឺបាទតាតុងនឹងទិនមត់នេះគឺបងប្អូនប្រកាសជាដឹងហើយតែខ្ញុំតែងតែនិយាយជារឿយៗបាទតាតុងទៅនឹងគោបាទតើយើងចំគោនឹងគឺយើងចំខាតមិនដែរទេបាទ ចំគោនឹងខាតពិតមែនដែរទេហើយគោរងថ្ងៃនេះតើវាចោះថោកដូចដែលយើងគិតនឹងតើវាអាចថោកនឹងតើយើងអាចចំទៅចំណេញដែរទេបាទនេះជាមូលហេតុមួយដែលយើងតែងតែគិតថាអ្នកខ្លះគាត់ឲ្យបានចំគោទេបាទប៉ុន្តែគាត់ឃើញគោថោកបាទគឺគាត់តែងតែគាត់និយាយមកប្រាប់តតគ្នាថាគោថោកគោថោកបាទគុំចំអីចឹងទៅបាទនេះគឺជាទស្សនៈបោក គាត់មួយមួយទេប៉ុន្តែបើយើងវេញឲ្យបានដិតដល់ទៅតើគូតម្លាយរត់ថ្ងៃនេះ1គីឡូប្រហែលបាទ1គីឡូជាស្ដែងដល់ខ្ញុំតែងតែមើលវីដេអូពូហួតលៀងបាទគូស្រែបាទគោស្រែគោទុកដុតទៅអីហ្នឹងបាទគោគោកណ្ដោកឡានេះហ្នឹងក៏1គីឡូ9500អីដែរបាទបើគោល្អអីដែរគឺយើងអាចលក់ចេញដល់12000ទៅ10000អីដែរបងប្អូនណាបើយើងគិតទៅគូមួយ វាអាចបានប្រហែលគីឡូវាអាចបាន200គីឡូជាងបាទនេះគោទុយទុយណាបាទ200គីឡូជាងចឹង9គុណលុយទៅឃើញប្រហែលបាទថា100គីឡូវាអូថាយើងគិតថា1គីឡូមួយពោះអមម10000ចុះបាន1គីឡូ10000យើង100គីឡូបាន1លៀន200គីឡូបាន2លៀនបាទចុះបើគោយើង500គីឡូវាបាន5លៀនបាទហើយគោមួយ5លៀនបងប្អូនគិតថាវាថោកមែនអត់បាទជាក់ស្ដែងគឺមិនថាវាមិនថោកទេ បាទគោយើងអត់ថោកទេបើសិនជាត្រឹម1 2លៀនជាង3លៀន4លៀនបាទគឺវាតម្លៃហ្នឹងគឺវាសមរម្យហើយដោយសារអីអឺដោយសារខ្ញុំគិតថាគោយើងអត់មានចំណាយទៅលើអ្វីទេបាទគឺយើងចិញ្ចឹមឲ្យតែយើងមានស្មៅបាទមានចំបើងបាទអូខេគឺយើងអាចចិញ្ចឹមបានហើយបាទវាខុសគ្នាទៅនឹងឲ្យជ្រូកបាទជ្រូកជាផ្សេងបាទតម្លៃវាអឺទៀបជាងគោទៅទៀត បាទតម្លៃវាទាបជាងគោទៀតតែខ្ញុំអត់ច្បាស់ប្រហែលទេមិនដឹងខ្ញុំដឹងថាតម្លៃវាទាបជាងគោបាទហេតុអីក៏គេចំជ្រូកគេអត់បោះបងហើយគេនៅទៅបង្កើនការចំបាទជារៀងរាល់ឆ្នាំហេតុអ្វីហើយជ្រូកគឺបាក់ចំជាងគោបងប្អូនដឹងស្ដាប់ហើយណាជ្រូកតាឈឺមុំៗមកគឺងាប់លឿនណាបាទគឺយើងថៃអត់ដិតដល់គឺងាប់លឿនជាងគោបាទគោគឺបាទកម្រណាបាទកម្រល្បូតណាលុះត្រាតែបងប្អូនមិនមើលវាបានវាងាប់ តែបើសិនបងប្អូនមើលមើលតាកស្ដែងបងប្អូនថាតោងវាដែរបាទគឺມັນងាយទេបាទវាខុសពីជ្រូកបាទជ្រូកបើមិននិយាយវាឈឺគឺលឿនបាទលឿនមកយើងមើលអត់ទាន់គឺទៅហើយជាផ្សេះគឺអាចជ្រូករៀងតែម្ដងបាទរៀងរៀងទៅបដហើយបាទហើយនិយាយពីតម្លៃវិញក៏ខុសគ្នាច្រើនហើយនិយាយពីការស៊ីវិញគឺมันខុសគ្នាប្រហែលទេបាទគោទីតែច្បើងទេច្បើងហើយនិងស្មៅទេបាទតែជ្រូកវិញបាទស៊ីទាំងកតួចបាទទាំងបបោ បាទទាំងប្រគួនទាំងបន្លាយដើមជេកបាទបងប្អូនគិតមើលតើហើយជីចំណៃទៀតបាទអញ្ចឹងគឺនៃការចំណៃជ្រុកយើងគិតថាវាចំណៃច្រើនជាគោបាទនេះសាយដូចថា VC ចំណៃបាទចំណៃវាយើងទិញគេបងប្អូនណាយើងទិញគេអីចឹងតើកតួកដូចនេះដែរកតួកជាស្ដាយ1គីឡូ1200បាទដែលខែដែរអត់បាទ1200មួយខែខែរងនេះគឺ900អីទេដែលជាស្ដាយ ពេលដល់ខែភាសាអីបាទគឺឡើងដល់1200 1000អីនោះบางហួរនឹងប្រាក់រត់ទិញណាស់បាទព आ... េលក្រោយខ្ញុំរត់ទិញបទូ tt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  ទោះបីជាវាចំណែងអីតិចក៏ដោយក៏នៅតែគេចិញ្ចឹមប៉ុន្តែយើងវល់មកគូវិញបាទគូខ្ញុំគិតថាវាស្រួលយើងជ្រ وق ឆ្ងាយណាពួកយើងមិនបាច់ចាំលាងអាច់វារងថ្ងៃក៏បានដែរបងប្អូនដាក់តែក្រោលវាឲ្យតែស្អាតទៅកុំឲ្យតែទឹកសើមក្រោលទៅបានហើយទោះបីជាវាអាចអីទាំងក៏វាអាចដេកឬអាចក៏ដែរហើយក៏វាមិនទៅប៉ះកោសសុខភាពមិនដែរបាទនេះគូទី1ទី2បងប្អូនមិនបាច់លាងទឹកក៏បានដែរបាទគឺគូស្រួលជាងមិនបាច់លាងទឹកក៏បានដែរ ត <stereotype andals fade out> ែបើមិនបងប្អូនចង់ឲ្យល្អគឺលៀងទៅបាទតែបើមិនចង់ឲ្យល្អទេអាចទៅវាមករួមរួមទេមិនបាច់លៀងក៏បានដែរបាទចង់ទៅហាលផ្ទៀងអីទៅក៏វាសើមទៅក៏វាអាចល្អហើយហើយឆ្លងកូវីដជ្រុះបាទជ្រុះគឺលៀងរងងាយបាទលៀងរងងាយហើយចំណាយតិចទៀតនឹងឯងហើយគូបងពួកបងប្អូនគិតមើលទៅគាត់ថាអឺវាយូរតែមួយយ៉ាងទេវាយូរដល់ថាវាមួយឆ្នាំមានកូនម្ដងអញ្ចឹងបងបាទប៉ុន្តែ អែប៉ាជ្រុកវាអាចកូនញឹកដែរបន្តែគាត់ថាយើងកាច់កិននេះទៅគឺมันខោគ្នាមិនបានទេបាទជ្រុកនិងគោនេះគឺមិនខោគ្នាបានទេខ្ញុំគិតថាពេលក្រោយជ្រុកអាចខាតជាងគោបាទគឺនៅពេលដែលយើងឲ្យស៊ីចំណីច្រើនអីចឹងទៅបាទនៅពេលដែលយើងលួចតម្លៃទីផ្សារចុះទីបាទគឺខាតហើយបន្តែគោបាទនៅពេលដែលទីផ្សារយើងកំពុងតែចុះជាក់ស្ដែងបែបនេះបាទគឺបងប្អូនអាចបាទអាចមានលទ្ធភាពយើងអាចបើកលុយអីបានបងប្អូនគួរតែស្ទប់សិនទៅ បាទຕົកសិនតើពូក៏ខ្ញុំຕົកយូអត់អត់អីទេដូចតែវាស៊ីស្មៅកណ្ដាវាស៊ីស្មៅយើងអត់ច្នៃអីច្រើនទេអញ្ចឹងអត់មានអីគ្រោះខាតទេតែបើជ្រូបបងប្អូនហ៊ានទៅຕົកបាទនេះថាចុះហើយបងប្អូនទៅຕົកអាយុវាត្រូវលក់ហើយបងប្អូនຕົកកាន់ຕົកគឺកាន់តិខាដែរបងប្អូនណាដូចតែអឺដូចតែវាស៊ីច្នៃអស់ច្រើនបាទហើយក িলো វាក៏វាមិនធំឲ្យយើងនឹងទៀតដែរបាទវាធម្មតាធម្មតាគឺវាមិនអឺធំអីលឹះវានឹងទៀតទេបាទអញ្ចឹងវាអាចខាតដែរ តែបកគោបងប្អូនទុកបាទគឺវាអាចធ្លាក់គោបាទធ្លាក់មេរោឈ្មោះអីចឹងទៅបាទបើទាំងគោឈ្មោះតិចបាទរត់ទៅធំគោឈ្មោះកាន់ទឹកគឺកាន់ធំបាទគឺវាមិនមិនជាបញ្ហាទេបាទបាទនេះគឺខ្ញុំគាត់ចង់បង្ហាញបងប្អូនទេសួរថាហេតុអីបានគោចាំទឹកខាតអឺកត្តាវាមានបាទទូទៅទី1គឺបងប្អូនគិតគិតអឺគិតម្យ៉ាងគិតថាគោ យើងផ្ដោតទៅលើវាពេចបាទផ្ដោតថាគោមចំទៅចំណេញបាទចំណេញច្រើនអីចឹងទៅទៅពេលបងប្អូនលក់អំបានចំណេញបងប្អូននិយាយថាអូគូខាតបន្តណាចំខាតអីចឹងទៅអញ្ចឹងបងប្អូនបបងចោលហើយបងប្អូនអាចផ្សាយពោះមាននឹងទៅប្រាប់មិត្តភ័ក្ដិក៏បងប្អូនបន្តបន្តទៀតគឺអ្នកផ្សេងគឺកាន់នៅគេរីាបាទក៏ឃើញរីាអត់ហ៊ានទេអត់ហ៊ានចំមិនខ្វាច់ខាតប៉ុន្តែជាអស្ចារ្យខ្ញុំគិតថាវាមិនជាអីទេពោះគូឥឡូវមិនមែនថាលក់តែខាច់គូតែមុកទេ បងប្អូនចាំគោគឺមានចំណូលច្រើនប្រភពបាទពីគោវិញបាទដោយសារគោទី1គឺយើងលក់សាច់ហើយបាទលក់សាច់ទី1ទី2បងប្អូនលក់ពូជបាទបងប្អូនអាចចាំមេល្អៗបងប្អូនអាចលក់ពូជបានអាហ្នឹងគឺជាចំណូលទី2ដែរវាល្អដែរទី3គឺចំណូលលក់អាចគោបាទលក់អាចគោអាហ្នឹងក៏អាចបងប្អូនអាចរកចំណូលបានដែរដោយសារឥឡូវនេះគឺសំបូរតាញអាចគោដែរបាទនៅតំបន់ញុំខាងនេះ អឺដល់ពេលខែប្រាំងបែបនេះគឺគេយកតាមច្រក B ហ្នឹងបាទច្រក B អ្នកខ្លះគេចាំកូ4ក្បាលទៅអ្នកខ្លះ5ក្បាលទៅតែគេមានストបអាចដែលថាវាពីខែវស្សាមកដល់គេអត់តាន់បានកើបានណាគេច្រកបាលច្រកបាលមកហើយមានអ្នកទិញបាទមួយកង3000អញ្ចឹងលើវាជាចំណូលឲ្យយើងមានដែរប៉ុន្តែគាត់ថាវាមិនទៀងទាត់ទេអានោះវាមួយឆ្នាំម្ដងទេប៉ុន្តែក៏អាចក៏អាចវាល្អដែរទី3មិនសិនទេបងប្អូន អរមានដីធំបាទបងប្អូនដាំស្មៅច្រើនហើយបងប្អូនធ្វើជាប្អកស្មៅឬក៏បងប្អូនលក់ស្មៅស្រស់ឲ្យអ្នកដាំដីទៀតបាទហ្នឹងក៏ជាអាចប្រភពចំណូលមួយទៀតដែរដែលយើងអាចរស់បានពីគោដែរបាទអញ្ចឹងវាមានប្រមាណចំនួននេះដែរអញ្ចឹងមិនមែនថាយើងចាំគោទៅវាអត់ល្អឬក៏មិនទេតែខ្ញុំលើកទិញឲ្យបងប្អូនអ្នកដែលស្រឡាញ់គឺធ្វើទៅបាទដូចខ្ញុំក៏ខ្ញុំកំពុងតែធ្វើដែរតែគាត់ថាគោខ្ញុំវាមិនច្រើនទេ បាទមានតិចដែរប៉ុន្តែខ្ញុំនឹងធ្វើវាដោយតិចតិចហ្នឹងទៅហើយយើងតស៊ូទៅមុខទៀតខ្ញុំជឿជាក់ថាបងប្អូននឹងជោគជ័យបាទពូថាធ្វើអីក៏ដោយបងប្អូនណាគឺយើងមិនមិនធ្វើមួយថ្ងៃបានផលភ្លាមទេអញ្ចឹងយើងត្រូវចំណាយពេលរອບឆ្នាំបាទអញ្ចឹងមិនថាទៅយើងមិនថាទៅខ្ញុំមិនថាទៅបងប្អូនទេអ្នកដែលជោគជ័យមួយចំនួនដែលអបញ្ញាអេដែលគាត់ជោគជ័យហើយក៏គាត់តស៊ូរហូតពីបាត់អាចទៅទៀតដូចគ្នា បាទដូចអុកញ៉ាមកមធីដែលខ្ញុំតែលើមើលវីដេអូគាត់ដែរបាទគឺការតស៊ូគាត់ខ្លាំងមែនទែនបាទពួងគាត់ជាកុមារនៅគាត់ធ្លាប់ឆ្លងកាត់ចំដៃពលពតបាទហើយក៏គាត់តស៊ូដើម្បីជីវិតបាទហើយក៏គាត់ធ្លាប់ធ្វើការឲ្យគេដូចគ្នាបាទអញ្ចឹងគាត់តស៊ូហើយគាត់ជោគជ័យបងប្អូនដឹងហើយគាត់គាត់ជាសទ្ធីមួយណាស្រុកខ្មែរបាទអញ្ចឹងនេះជាគំរូដ៏ល្អដែលយើងអាចធ្វើតាមគាត់បាទហើយក៏មិន បានដោយគុណទាំងអស់ក៏យើងបានថា50%ពីគុណឬក៏20%ពីគុណក៏យើងអូខេដែរបាទវីដេអូនេះគឺមានតែប៉ុណ្្នឹងទេហើយខ្ញុំសូមតែបងប្អូននឹងចូលចិត្តនៅវីដេអូរបស់ខ្ញុំនឹងការចែកលេខទេហើយដូចជាបញ្ចេញមតិយោបល់ហើយសូមតែបងប្អូននឹងទុកជាបទពិសោធន៍ទៅហើយបើគិតថាល្អក៏យកទៅបាទបើថាតែមិនល្អទេក៏បបងចោលទៅបាទអត់មានអីអត់មានអីទេងួនណាបាទហើយសូមតែបងប្អូននឹង ចូលចិត្តវីដេអូមួយនេះហើយបើសិនជាចូលចិត្តឆានែលខ្ញុំបាទសូមជួយចុច subscribe មួយអ្នកមួយផងបាទដើម្បីជាការលើកទឹកចិត្តខ្ញុំមួយដែរបាទហើយជួបគ្នាវីដេអូក្រោយទៀតបាទបាយបាយមកមុនអ្នកនាងអីបាទ